សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានកត់ដោយព្រះពរគឺជាដាច់នៅលើពិភពលោកទាំងមូលតែបានទទានលុយមកផែនដីនេះឲ្យទូលបង្គំបានចែកក្នុងនាមព្រះយេស៊ូវជាម្ចាស់ព្រះអង្គអាមែនអាមែនទូលបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គជាបត្រាព្រះអង្គអាមែនអាមែនចែកគ្នាចែកតើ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 ណាណាមួយនោះហើយណាអាពីរនាក់អើយពីរនាក់ដៃមកវិញណាអាពីរនាក់ពីរនាក់អញ្ចឹងអានេះយកឲ្យអាវិនអាវិនអ្នកវាណែណែយកណែយកអាវិនមួយយកអាវិនមួយឲ្យគប់អស់ទៅលុយអានោះនេះពីរនាក់ពួនហេនេះអាគុញតាមណែឲ្យណែពីរនាក់ពួនណែចានោះបានហើយណែយកវាមកអត់ទេណាបាត់ណាណាដល់លុយតែអាមកទីលឹកមើល